ចាបងប្អូននេះគឺជាផ្លែ kiwi នៅខ្ចីហើយវាមានរស់ជាតិជូរខ្លាំងមែនតេនចាហើយដ ாம் របស់វាដូចជាដើមទំពាំងបាយជូរដែរវវងបងប្អូនអុញផ្លែ lang ច្រើនចាគ្រាន់តែឃើញហើយគឺថា LANG ស្រស់ស្រាយមែនតេនចាបងប្អូនធ្លាប់តញ៉ាំផ្លែ kiwi ឥឡូវឃើញដើមហើយចាវីដេអូថ្ងៃនេះគឺនឹងខ្ញុំមកបន្តភីកចាអុញសត្វតមានភីក1ភីក2 ចាថ្ងៃនេះគឺភាក2ដែលយើងបានតើបេះផ្សិតនៅលើភ្នំចាកន្លែងភ្នំនេះគឺជាប់ជាមួយនឹងឆ្នេរសមុទ្រ Pacific នៅក្នុងប្រទេសជប៉ុនតែម្ដងបងប្អូនចាយើងធ្វើដំណើរទៅផ្ទះនឹងខ្ញុំតើប្រហែលជា1ម៉ោងជាងបងប្អូនចាចាចាំនឹងខ្ញុំបង្ហាញជូនឆ្នេរសមុទ្រនឹងគឺថាឃើញហើយឡើងស្រស់ស្អាតចានេះឯងហើយយើងបើកร้านតាមឆ្នេរសមុទ្រនឹងទៅរហូតមានផ្លូវគេណាបងប្អូនចានេះឃើញហើយឡើងលវឹងលវើយចាបើខ្លះនឹងខ្ញុំឃើញហើយចង់ព្រឺសបុលដែរបងប្អូន ចាស់កលេចទៅឆ្ងាយគឺថាឡើងដាច់កន្ទុយភ្នែកតែម្ដងចាស់ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាឥឡូវយើងបានមកដល់កន្លែងទេសចរហើយចានេះយើងបើកឡានឡើងទៅលើភ្នំហើយខាងឆ្វេងហ្នឹងគឺជាចលងភ្នំបងប្អូនចានឹងខ្ញុំឡើងព្រឺសបល់កន្លែងនេះចាឡើងផើបពស់អស់ឲ្យបងប្អូនចាចេះតែឲ្យស្វាមីនឹងខ្ញុំគាត់បើកទៅឲ្យលឿនលឿន ច <laughs> ាស់ឈប់ដោះណាតាមពត់ទៅព្រឺសំបុលផ្លូវតូចចាឥឡូវយើងបានមកដល់កន្លែងគេហើយចាំដោះឃើញគេកោកំណាត់ឈើប្រហែលជា1ម៉ែតចាឈើនឹងគេបាញ់ទឹកអញ្ចឹងបងប្អូននេះកន្លែងគេបាញ់ទឹកហើយគេបាញ់ទឹកតុ ක් ចោលតាមពត់គេដាក់ மே វាហើយហើយចាគឺគេរក្សាសំឡងឲ្យវារហូតបើមិនជានៅលើระดับផ្ការនេះក៏ដូចជាระดับស្លឹកឈើជ្រុះអត់អីទេបងប្អូនវាមានសំឡងច្រើនចាមានជាទឹកច្រើនប៉ុន្តែខែនេះគឺខែក្តៅខែ8អញ្ចឹងចាហើយយើងឡើងមកលើបន្តិច គឺឃើញគេដាំ كي វចាំឡើងដំណងមែនតើបងប្អូនណាចូលចិត្តផ្លែ كي វខ្ចីចាអួយមកបានអំបិលមកជ្រលក់ມັນដឹងចិត្តថាអួយស្រោតទឹកមាត់តែម្ដងបងប្អូនចាំមើលនេះឡើងច្រើនអញ្ចឹងណាចាំបងប្អូនធ្លាប់តើឃើញផ្លែ كي វគេលក់នៅផ្សារលើបានស្គល់ដើមហើយតោះឥឡូវយើងបន្តដំណើរឡើងទៅលើភ្នំចានេះផ្លៅគេតូចតែអញ្ចឹងបងប្អូនចានេះខ្ញុំឃើញហើយខ្នាញ់ផ្លែនឹងចាយកដៃទៅប៉ះវាមានរោមរោមនៅខាងក្រៅនឹង ចាប្រឡាក់គីនេះគឺមានសាច់ពណ៌បៃតងបងប្អូនបើសាច់ពណ៌រៀងលឿងគឺអត់សូវជូរខ្លាំងទេចានេះយើងឡើងទៅហើយបងប្អូនចាមកដល់ទីនេះឡើងត្រជាក់ហ្មងបងប្អូនចាខាងស្ដាំដែរគឺជាហាងរបស់គេហើយយើងក៏ចូលទៅយកកិនឆ្រែងពីមកចាយើងដើរចូលទៅបេះផ្ស្ិតចានេះនាងខ្ញុំចាប់ផ្ដើមបេះផ្ស្ិតហើយផ្ស្ិតមួយនេះឡើងរីកចាល្អមើលមែនទេដូចជាຫມួកអញ្ចឹងចាឃើញហើយខ្នាញ់គួរចង់បេះចាអញ្ចឹងយើងក៏បេះមួយទៅ ឯឈុតនេះនីខ្ញុំអត់បានធ្វើអីទេវាស្កប់ខ្លួនឯងចាដោយសារតៃទូរស័ព្ទរបស់នីខ្ញុំហ្នឹងជិតអស់ថ្មហើយក៏ជិតអស់មេមរីទៀតបងប្អូនចាចឹងហើយ slow តែម្ដងចានេះឃើញឡើងគូឲ្យខ្នាញ់ចង់ញ៉ាំភ្លាមភ្លាមមកបងប្អូនចាហើយយើងបេះដាក់កトレーទៅចាបេះឡើងចង់ពេញកトレーចាបើសិនជាយើងបេះឡើងពេញកトレーហ្នឹងគឺប្រហែលជា400ក្រាមជាងចាហើយយើងបេះបានពីរកトレーដាក់ទៅញ៉ាំអូ ពីໂຕយើងឡើងស្កប់ល្អមើលមែនតើណាបងប្អូនចា៎ហើយនឹងខ្ញុំបញ្ចូលសម្លេងឡើងសោចរហូតចា៎ហើយនឹងខ្ញុំមកបានដាក់ slow motion អីទេបើតែគឺ slow អញ្ចឹងណាបងប្អូនចា៎នឹងខ្ញុំនៅបេះបន្ថែមតិចទៀតស្ដាយផ្សិតហ៎ចា៎ឃើញល្អៗច្រើនពេកចា៎យើងបេះយកទៅអាំងញ៉ាំភ្លាមផងហើយយើងក៏បេះយកទៅទុកញ៉ាំនៅផ្ទះបន្ថែមទៀតណាបងប្អូនចា៎ឲ្យដូចយើងជួយទិញគេដែរចា៎ ចប់សពនេះ100ក្រាមប្រហែលជា3ដុល្លារអីបងប្អូនបើគិតទៅអត់ថ្លៃទេតែយើងបានសប្បាយជាមួយនឹងការបេះចាមកដល់កន្លែងគេបេះខ្លួនឯងចេះគឺអរមផ្លាច់មែនទេចាសម្រាប់នាងខ្ញុំគឺចូលចិត្តអវ័យដែរផ្លាច់ផ្លាច់ថ្មីថ្មីអញ្ចឹងណាបងប្អូនចាចូលចិត្តទៅកន្លែងថ្មីថ្មីដែលគេអត់ធនទៅឬក៏នាងខ្ញុំអត់ធនស្គាល់ចាហើយទៅដូចជា adventure ចាដូចយើងដើរឡើងទៅលើភ្នំទៅរកកន្លែងបេះផ្ស្បេះអីអញ្ចឹងទៅកន្លែងទេសចរគេ ចាឲ្យមានភោជនីយដ្ឋានបែបបុរាណជប៉ុនចាយើងឃើញអញ្ចឹងប្លែកភ្នែកចាចាបងប្អូននាងខ្ញុំជម្រាបបន្ថែមគឺផ្សិតស៊ីតាគេគេដាំដុះនៅក្នុងសិតានអាភិប10អង្សាទៅ20អង្សាចានៅកន្លែងដែលមានសំណាមខ្ពស់នៅលើភ្នំលើអីអញ្ចឹងចាឲ្យដាំដុះនៅក្នុងរដូវផ្ការីកនៅក្នុងប្រទេសជប៉ុនក៏ដូចជារដូវស្លឹកជ្រុះចាមានផ្កាមានអីមានជាសំណាមច្រើន ចំណើវីដេអូភាគ1មិនស្អីញខ្ញុំបានជម្រាបបងប្អូនម្ដងហើយថាផ្សិត shiitake នេះគឺជួយរាងកាយបានច្រើនដោយសារតែវាមានសារធាតុមួយយ៉ាងដែលគេឲ្យឈ្មោះថា eritadenine ដែលវាជួយបញ្ចុះ cholestrol ហើយវាជួយការពារសម្ពីតឈាមរបស់យើងចាស់កុំឲ្យឡើងខ្ពស់ក៏ដូចជាជួយការពារការស្ទះសរសៃឈាមផងដែរ ចាក្នុងនេះគឺវាមានវីតាមីន B1 វីតាមីន D កាល់ស្យូមចាក៏ដូចជាមាន fiber ដែរចាហើយប្រភេទសិតាខេនេះគឺយើងញ៉ាំទៅល្អមែនទែនสําหรับអ្នកដែលគាត់ចង់ diet ចង់ស្រកគីឡូអីគឺគាត់អាចទទួលទានសិតាខេនេះបានចាចាដល់មកស្រកទឹកមាត់តិចទៅណាបងប្អូនចា ច yeah. <t– tr seine Christmas> ាត <t> ្រ <ada luxury> <sharp> ុកអាំងជាមួយនឹងទឹកច្លូរបស់គេឆ្ងាញ់មែនទេហើយជាមួយនឹងបាយដុំពូតរបស់ជប៉ុនចាហើយគេដាក់ពូតមួយគ្រាប់មួយគ្រាប់មកបន្តរៀបក្តៅបន្តិចឲ្យបងប្អូនចាថាប៉တ်នៅក្នុងកន្លែងភូជានិថានឹងគឺគេមានដាក់ម្សិនត្រចាក់ធំធំចាដោយសារតែខែក្តៅផងហើយយើងអាំងសាច់អញ្ចឹងហើយក៏បក់ផ្លិតបន្ថែមទៀតទៅចានេះទេពិសេសនៅខាងក្រៅគេចាមើលទៅគឺឃើញសមុទ្រ Pacific ចាបងប្អូនធ្លាប់ឮតែឈ្មោះមហាសមុទ្រ Pacific ច ch so ាស់លើនេះគឺយើងបានមកឃើញផ្ទាល់ពីលើកម្ពុជាភ្នំតែម្ដងចាស់ភ្នំហ្នឹងគឺនៅជាប់ឆ្នេរសមុទ្រនឹងឯងចាស់គេមានកន្លែងចតឡាននៅតង់ទី2ហ្នឹងទៀតហើយទុកគេនៅខាងក្រៅបើសិនជាភញូវច្រើនគឺភញូវគាត់អង្គុយញ៉ាំអីនៅខាងក្រៅមិលទេសភីបតែម្ដងចាស់នេះដើមមុំមីចេកបងប្អូនចាមាននៅលើភ្នំហើយមានពណ៌ក្រហមតិចតិចអញ្ចេះចាដើមនេះគឺមានពណ៌រៀងបៃតងសុខគ្លាមកទេបងប្អូនចាបើសិនជាឱកាសសធិរកាន់តែតិចទៀតវាប្រែ ចា៎លើកគឺយើងចុចទៅវិញហើយឃើញដើម kiwi ចា៎ហើយខាងនេះមានរងគេមួយដែរស្ដាំដៃហើយខាងឆ្វេងគឺដើម kiwi ត្រឹងគេដើមអញ្ចឹងណាបងប្អូនចា៎នេះទំនងមែនទែនហើយអត់មានចោលលួចអីទេចា៎ចុចទៅខាងក្រោមមានផ្កាមានអីគេមួយខ្នងពីរខ្នងដែរចា៎ ចាស់ចុះពីកន្លែងបេះផ្សិននៅលើកម្ពុជាភ្នំនេះគឺយើងចេញទៅរូម៉ានីឋានមួយកន្លែងទៀតដែលនៅពាកដាផ្លូវបងប្អូនចាចុះពីភ្នំទៅគឺនៅតាមចលងភ្នំដូចគ្នាប៉ុន្តែទេសភាពស្អាតមួយបែបចាចាំនឹងខ្ញុំបង្ហាញជូននៅវីដេអូក្រោយចាបើមិនជួយបងប្អូនចូលចិត្តវីដេអូរបស់នឹងខ្ញុំជួយផ្តល់កម្លាំងចិត្តដោយការ Share តែរំលឹកឲ្យនឹងខ្ញុំម្នាក់មួយផងណាចាឡើយនេះគឺយើងចុះទៅវិញហើយចាឡង់ស្រៀវជើងមែនតើបងប្អូនចាកន្លែងនេះគឺឃើញជ្រៀលភ្នំឡើង ចាស <laughs> ស <laughs> <laughs> <authority playshalf> ្ ዋ មីនេះខ្ញុំក៏ចង់ឈប់ថតរូបប៉ុន្តែនឹងខ្ញុំថាអត់កើតទេទៅមុខហេសព្រោះអីកន្លែងនេះដូចជាប្រភេទប្រផាយពេកដែរបងប្អូនចានៅឡង់អែបចលងភ្នំខ្លាំងមែនតើចានឹងចុះទៅខាងមុខគឺមានរីសតគេមួយចាគេមាន design ស្អាតស្អាតណាស់ផ្ទះរបស់គេកន្លែងស្នាក់ណាបងប្អូនមានឡានមានអីគេមកស្នាក់នៅកន្លែងហ្នឹងចាអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយណាជម្រាបលាបាយបាយ